បាទប្រិមត្តទៅនិជនដែរកំពុងទទួលស្វាគមន៍ការផ្សាយផ្ទាល់សូមជម្រាបស្វាគមន៍ដល់អ្នកដែរបាទការផ្សាយផ្ទាល់របស់ប៉ុស្តិ៍ បាទប្រិមត្តនេះគឺជួងរងគ្រោះគាត់របួសតិចចាំទីគាត់មកដល់ហើយពេលឡានពេលមកដល់ហើយបងបាទនេះគឺជួងរងគ្រោះដែរគាត់រងរបួសធ្ងន់តែម្ដងបាទអរគាត់ទីក៏បានហ្វិនដែរបងអត់អីគាត់ស្វឹងអីអត់ទេបាទគឺគាត់របួសធ្ងន់បាទលោកបងលឿនទីមកបងផ្លូវហ្មងហ่าបាទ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 សួរមកទៅនេះអត់ញ៉ាំបាញ់គាត់អី បាទផ្លូវ150បាទនេះគឺជន់រងគ្រោះឡានពេលមកដល់ហើយបងឡានពេលមកដល់ហើយឡានពេលមកដល់បាទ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 ប
ba lấy quy lãng bẹt ba mà đó đấy cặp bông ở sân ga chưa sân khu ba đây giờ lấy những quy lãng bẹt bàn chạm tiếp không ba lên cái rojet sum pro bantuan ba lên cái quạt cũng có thư cholana bật thêm tiếp hay ba ba ប្រិមត្តទីនេះគឺគាត់បាទត្រូវរជនសង្គ្រោះបន្ទាន់ដល់ហើយគាត់មកធ្វើការជួយសង្គ្រោះលើជនរងគ្រោះបើតាមពេលដែលគាត់កំពុងដែរបាទរងរបួសធ្ងន់បាទនេះកបបលុយរបស់គាត់មែនបងហ្នឹងហើយហ្នឹងហើយបាទបងជួយលើកទីអានេះលើកផុតទេបាទជួយជួយលើកទីបងជួយអូនជួយលើកគាត់តិចទៅអាចញ៉ាំនំប៉ាន់នៅម៉ែកូនណាក៏គ្មានទេអាយបាទណែណែអាចបាបលីមកបងអាយមានអីមួយមកបាទប្រិមត្តទៅទីនេះជួនឡើងគឺជួនក្នុងគ្រូទៅបានសង្គ្រោះបាទបញ្ជូនមកធ្វើការសង្គ្រោះបន្ទាន់នៅគ្លីនិកបាទតាមទីពេទ្យហុងហាក់ដើម្បីធ្វើការជួយសង្គ្រោះតែម្ដងបាទគណៈពេទ្យនេះផងដែរបាទបាទឥឡូវនេះគឺបាទយកទៅហុងហាក់បាទហុងហាក់អីបងបាទបាទបាទអរគុណច្រើនបងបាទប្រិមត្តនេះគឺជាកន្តោរបស់ជនរងគ្រោះហើយដែលមិនស្អកកាន់ស្អាតទេបងហ្វាយថតហ្វាយអូមានហ្វាយដែរបាទប្រិមត្តនេះគឺជាម៉ូតូរបស់ជនរងគ្រោះហើយជនរងគ្រោះត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យបាទហុងហាក់បាទដើម្បីធ្វើការជួយសង្គ្រោះបាទអាយុជីវិតបាទពួកគាត់បានប៉ះជាមួយនឹងរថយន្តហើយរងរបួសធ្ងន់ធ្ងរតែម្ដងបាទសភាពនៃបាទនេះគឺជាម៉ូតូ Dream Song 17 ផ្លាកលេខភ្នំពេញ 1GD បាទ 17 និង 30 ដែលជាម៉ូតូរបស់ជនរងគ្រោះហើយជួយសារបន្តដើម្បីឲ្យទៅកាន់សាច់ញាតិរបស់គាត់បន្តផងបាទដឹងមកពីណាអីពីណាតែស្របទិសគ្នាទេមិនអីទេបាទដែលវាអត់គ្រោះថ្នាក់រហូតទៅដល់ធ្ងន់មែនទែនប្រិមិត្តឲ្យឃើញសភាពហើយគឺបាទមន្ទីរពេទ្យដែល clinic ឯកជនបាទហុងហាក់បានបញ្ជូនយកគាត់ទៅសង្គ្រោះបន្ទាន់ទៅហើយបាទហើយដែលឲ្យសម្រាប់
mong chưa chưa mong biết đấy chưa thấy là đi ngủ ngay như ngặt gì ngặt cho vợ đắng làm mà Primat tên chun cạn này bà ra mà nè bà con bà mà pas mua nó rồi chun hay bà nào là miền sờ lấp đâu đang tại mà đong mà tại bà mình chun tại cam mình tiếp bếp thì tăng cứ tại nam đòi play một rồi ha cái những pi học sập pram bà đào giờ chun rong cứ quạt rong rập bua thốn bà tại bà nào mình chun tại cam mình tiếp bếp clinic ai cái chun hong hẹ thưa ca chui sừng cua ai chịu chịu vất quạt hái bà sản phẩm mà những cái cứ rong rập bua thốn này bà vấn đề là những cứ bàn chui sừng cua toàn pi bên lia con tụi tên chun sẽ phải cá ในกาบซายหรือบัฟฟอสยูจุ่มเวงปอร์มิลอัดบันทามยูนิฟิกาไฮรถยนต์มันจำมาบานปะชิมวยนึงมาโตประกอบบานาเรื่องระบบทุนพงไหนบ่าวคุณสมชิมิบลีในกาบซายหรือบัฟยูไงจีสไรรอกับฮอชกองพองบ่าชูบันโตในกาบซายประตอประตอตีพงไหนกับเพลย์ตามนานต่างกันนี่